ស្ទើរមិនជឿអ្នកអុកញ៉ាលែងនវត្រាគឺធ្លាប់ឆ្លងកាត់ជីវិតជាអ្នករឺអេតចៃរោគប្រាក់ចਿੰចចំក្រពះបងប្អូនជាទីគ្រប់រອບអានបើយងទៅតាមការបញ្ជាក់អ្នកអុកញ៉ាលែងនវត្រាបានបញ្ជាក់នៅពេលថ្មីថ្មីនេះលោកត្រូវបានធ្លាប់ខ្ល ਾਇ ជាអ្នករឺអេតចៃហើយធ្លាប់ត្រូវបានកេចោតថាជាចោតតែមិនទេផងក្រៅពីដែលលោកបានរឺនៅកំបတ်ដែលមានខ្ញាការមួយគ្មានដងនៅក្នុងធុងសម្រាមត្រូវបានកេចោតថាចោត ដែលនៅពេលនោះពិតជាຖືឲ្យโลกខ្មាស់គេមែនតែនរហូតដល់ថ្នាក់โลกនឹងមានការព្រួយបារម្ភអំពីសวัสดิភាពរបស់ខ្លួនឯងយ៉ាងខ្លាំងនៅពេលនោះពីប្រោទថាโลกมันមានបំណងយកទីបើសិនជារបស់គេល្អប៉ុន្តែដោយសារតែរបស់នោះចេះចាប់ហើយគ្មានដងទៀតមានន័យថាគេបោះចោលទៅហើយគឺយកមកចោលដាក់ធុងសម្ក្រាមនៅពេលដែលរកโลกឬបានគឺពិតជាជូរចត់មែនតែន គឺគេបានចោតលោកថៃចៅហើយមនុស្សគ្រប់គ្នាគឺបានរត់មកមើលលោកជាពិសេសដែលយល់ថាលោកនឹងជាចៅនោះអ្នកអង្គញាលែងនវត្រាបាននំលឹករឿងអតីតកាលដ៏ជួចចតកណៈដែលเติបតែចាក់ចែងពីស្រុកកំណើតនៅខេត្តបរិវេញមកធ្វើការងារស៊ីឈ្នួលនៅរាជធានីភ្នំពេញដោយសារតែប្រាក់ខែតិចលោកនឹងក៏បានធ្វើការមួយទៀតជាអ្នករើសអេតចៃរហូតដល់មួយថ្ងៃធ្វើឲ្យលោកនឹង មានការផិតផ័យខ្លាំងនឹងចង់ចង់ចាមអស់មួយជីវិតបន្តពីត្រូវបានគេចោទលោកតាជាចៅនោះលោកបានបន្តបងហងសំ Né នោះនៅលើកែតំព័រ Facebook មួយថាយជប់នេះនឹងនឹកឃើញអនុស្សាវរីយ៍រឿងមួយកាលពីជាង10ឆ្នាំមុនពេលនោះខ្ញុំទំនេពីការងារហើយឆ្លៀតរុញរត់តេះដល់រើអិតចាយខ្ញុំនឹងក៏នៅមិននៅគឺมันតាន់ស្គាល់ភ្នំពេញច្បាស់ទេ ដោយកន្លែងលូអេតចាយគឺនៅទីលានចាក់សំរាមស្ទឹងមានជ័យខ្ញុំនឹងក៏បានកาะលួយគេទីតួចគេនឹងក៏ឲ្យរត់ឯតចាយឡើងដាល់ឬអេតចាយតាមការលូឲ្យគេហើយខ្ញុំនឹងរញរត់ដែរដើរវេកនៅក្នុងថងសំរាមតាមផ្ទះល្វែងនៅ៣រឺអេតចាយខ្ញុំនៅចាំដោយស្របិស្របិលនៅខាងក្រៅសាលាសាមគ្គីនៅខាងមុខផ្ទះល្វែងគេមានថងសំរាម នៅក្បែរថងសម្រាមនោះគឺមានកំបាត់ផ្កាក់ចាស់ច្រេះចាប់មួយហើយអាចមានដងកានទេខ្ញុំនឹងគិតថាគេផោះចោលក៏បានរើសយកមកដាក់ចូលនៅក្នុងរទេះខ្ញុំទៅពេលនោះមកចាប់ផ្ទៀកអើតឃើញមើលឃើញខ្ញុំហើយក៏ខ្ញុំនឹងរញរទេះដើរទៅមុខទៀតក៏ស្រាប់តែមកចាប់ផ្ទៀកនោះគឺបើកទ្វារចេញមករោគកំបាត់មិនឃើញបានឆែកលឺលឺថា ចោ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 នៅពេលនោះផងដែរគឺអ្នកនៅជិតខាងគេក៏ចេញមកប្រុងប្រៀបស្រែកកំហកឲ្យខ្ញុំជប់គាត់ប្រោសពាក្យថាជប់ព្រាមឯងជប់ព្រាមខ្ញុំភ័យឡើងញ័រហើយក៏ជប់ហើយមនុស្សទាំងអស់ដើរមកសំដៅមកគ្រូខ្ញុំយ៉ាងលឿនហើយមកចាប់ផ្ទះក៏ដើរមកដល់អោនយកកំបတ်របស់គាត់ឲ្យចងអល់មុខថាឲ្យខ្ញុំ ខ្ញុំនៅតែស្រមារសរម័យទតិបនេះនៅក្នុងផ្នែកវាពិតជាធ្វើឲ្យខ្ញុំបាក់ទឹកចិត្តខ្លាំងណាស់ពេលនោះតែខ្ញុំមិនហ៊ានប្រាប់អ្នកដទៃថ្ងៃនេះពីព្រោះតែគិតថាខ្មាស់គេពេកគួររំលឹកផងដែរថាអតីតប៉ុលកកកូរ៉េខ្លាយទៅជាទៅកែផ្ទះលវែងនិងដីឡូនឹងជាទៅកែផលិតកម្មក ਲਾ ស៊ីនវត្រាគឺមានឈ្មោះដើមឈ្មោះថាលេងភៈត្រាដែលត្រូវបានមហាជន ស្គាល់ហើយព្រះមាក់សាត់បានផ្ដល់ករមងាជាអុកញ៉ាកាលពីថ្ងៃទី6ខែកក្កដា2018និងបន្តឡើងករមងាជាអ្នកអុកញ៉ាកាលពីថ្ងៃទី22ខែមករាឆ្នាំ2021កន្លងទៅក្រៅពីចូលចិត្តធ្វើចំនួន ਲੋ កក៏ស្រឡាញ់ចូលចិត្តផ្នែកសិល្បៈហើយក៏ធ្លាប់វិនិយោគផលិតភាពយន្ត ਲੋ កក៏បានបង្កើតនៅផលិតកម្មចម្រៀងមួយ តែកម្ពុជាតារាចម្រៀងប្រចាំផលិតកម្មរបស់លោកគឺលោកព្រាបសវតដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like